តជាសាហាវញាក់សាច់តែម្ដងជនជាតិចិនមួយក្រុមជិះរថយន្ត3គ្រឿងសម្រុកចូលទៅវាយចិនម្ចាស់ហាងដល់ក្នុងផ្ទះបណ្ដាលឲ្យរងរបួសធ្ងន់ហើយករណីកើតហេតុខាងលើនឹងគឺកើតមានឯខេត្តបន្ទាយមានជ័យបើយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានជនជាតិចិនមួយក្រុមមានគ្នាជិត10នាក់បានជិះរថយន្តចំនួន3គ្រឿងហើយក៏បានសម្រុកចូលទៅវាយជនជាតិចិនម្នាក់ដែលមានប្រពន្ធខ្មែរដល់ក្នុងផ្ទះតែម្ដងបណ្ដាលឲ្យរងរបួសធ្ងន់ហើយបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោងប្រមាណ6ល្ងាចថ្ងៃទី2ខែមីនាឆ្នាំ2022កន្លងទៅនេះនៅត្រង់ចំណុចហាងចិនមួយកន្លែងដែលស្ថិតក្នុងភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតនិងក្រុងប៉ោយប៉ែតហើយបើតាមការផ្សព្វផ្សាយក្នុងបណ្ដាញសង្គមបានបង្ហាញរូបភាពវីដេអូដែលបានថតបានតាមរយៈកាមេរ៉ាសុវត្ថិភាពគឺឃើញមានជនជាតិចិនមួយក្រុមមានគ្នាមិនតិចជាង10នាក់នោះទេបានសម្រុកចូលទៅក្នុងផ្ទះជនជាតិចិនម្នាក់ដែលមានប្រពន្ធខ្មែរនិងជាម្ចាស់ហាងខណៈពេលកំពុងតែមានភ្លៀងរលឹមផងដោយវាយបុរសជាប្តីដែលជាជនជាតិចិនបណ្ដាលឲ្យរងរបួសធ្ងន់រួចហើយនាំគ្នាគេចខ្លួនបាត់អស់តែម្ដងហើយនៅក្នុងករណីអំពើហិង្សាខាងលើនេះស្ត្រីជាប្រពន្ធបានទទួញសូមឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ដល់គ្រួសារគាត់ផងហើយសូមឲ្យចាប់ជនជាតិចិនដែលមកបង្ករបួសស្នាមនោះនាំយកមកផ្ដន់ទារទោសតាមច្បាប់ហើយសមត្ថកិច្ចបានបញ្ជាក់ថាពេលនេះសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវដើម្បីចាប់ខ្លួនក្រុមជនជាតិចិនដែលបង្កអំពើហិង្សានោះមកចាត់ការតាមផ្លូវច្បាប់ហើយទោះជាយ៉ាងណាគេនៅមិនទាន់បានដឹងពីមូលហេតុដែលនាំឲ្យកើតមានអំពើហិង្សានោះនៅឡើយទេ។